ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានសង្គមមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាឃើញប្រពន្ធអ្នកជិតខាងចោមពុំចាសចាប់រំលោភរហូតបានសម្រេចចាសអញ្ចឹងមុននឹងចូលទៅដល់ព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe អ្នកមួយសិនមកណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel ខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរចាសចង់ដឹងរឿងរ៉ាវយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសរាជធានីភ្នំពេញបុរមម្នាក់ត្រូវបានកម្លាំងនគរបាលប៉ោះត្រពាំងក្រសាំងចាប់ខ្លួនចាសបន្ទាប់ពីឃើញស្ត្រីម្នាក់ដែលជាអ្នកចិត្តខាំងស្លៀកសារុងចំពងបនចេញសាច់សខ្ចីមើលទៅបែបទំនងក៏បានដាល់នាងមួយដៃចំពោះចាប់បានដាល់ឲ្យនាងចុកឆ្អល់បន្ទាប់មកបានចាប់ខ្ទប់មាត់មិនឲ្យស្រែកនិងរំលោភសាបសន្តិវៈរហូតបានសម្រេចរួចកិច្ចខ្លួនបាត់រយៈពេល11ថ្ងៃទើបត្រឡប់ចូលផ្ទះវិញហើយក៏ត្រូវបាននគរបាលចាប់វាយខ្នោះតែម្ដងចាហេតុការណ៍នោះបានកើតឡើងកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2018វេលាម៉ោង 8:30 នាទីនៅចំណុចបន្ទប់ទឹកប្រើរួមគ្នាចាបន្ទប់ផ្ទះជួលស្ថិតនៅភូមិចាត្រពាំងអណ្ដូងសង្កាត់ត្រពាំងក្រសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចាលុះដល់ថ្ងៃទី25ខែកញ្ញាឆ្នាំ2018រយៈពេល11ថ្ងៃក្រោយមកទើបជនសង្ស័យខាងលើត្រូវបានកម្លាំងនគរបាលចាប់ខ្លួនចាបាននាំទៅសាកសួរនិងកសាងសំណុំរឿងចាត់ការតាមច្បាប់ជនសង្ស័យឈ្មោះយ៉ាត់រ៉ែមចាហៃចែមអាយុ35ឆ្នាំមករបរកម្មកររោងចក្រស្នាក់នៅបន្ទប់ជួលភូមិកើតហេតុខាងលើជនរងគ្រោះអាយុ23ឆ្នាំមករបរកម្មករនីរោងចក្រកាត់ដេរស្នាក់នៅបន្ទប់ជួលក្បែរគ្នានោះដែរចាស្ត្រីរងគ្រោះបានឲ្យដឹងថាមុនពេលកើតហេតុនៅវេលាម៉ោង8ជប់ថ្ងៃកើតហេតុចាក្រោយពេលចេញពីធ្វើការមកដល់បន្ទប់នាងបានដាំបាយនិងលាងចានឆ្នាំងរហូតរួចរាល់អស់ទើបនាងផ្លាស់សម្លៀកបំពាក់ចេញចាបន្ទាប់មកបានស្លៀកសារុងចោមពងចារួចបានដើរទៅបន្ទប់ទឹកដែលជាបន្ទប់ទឹកប្រើរួមគ្នាខណៈនោះស្រាប់តែជនសង្ស័យដែលកំពុងស្ថិតនៅក្នុងបន្ទប់ទឹកនោះស្រាប់តែជនសង្ស័យខាងលើចាបានស្ទុះមកចាដាល់នាងមួយដៃចំពោះចាបណ្ដាលឲ្យនាងចុកឆ្អល់ប្រភពដដែលបានបន្តទៀតថាបន្ទាប់មកទៀតជនសង្ស័យយកដៃខ្ទប់មាត់នាងមិនឲ្យស្រែកចារួចធ្វើសកម្មភាពរំលោភនាងរហូតបានសម្រេចហើយជនសង្ស័យបានគំរាមថាចាបើហ៊ាននិយាយរឿងនេះប្រាប់គេខ្លួននឹងតាមសម្លាប់ចោលហើយចាក្រោយរំលោភនិងគំរាមនាងរួចជនសង្ស័យបានគេចខ្លួនទៅបន្ទប់ជួលបាត់ទៅលុះព្រឹកថ្ងៃទី15ខែកញ្ញាជនសង្ស័យបានគេចខ្លួនទៅស្រុកបាត់ចំណែកនាងបានប្រាប់ប្តីនិងប្តឹងនគរបាលឲ្យជួយអន្តរាគមន៍រហូតដល់ថ្ងៃទី25ខែកញ្ញាទើបត្រឡប់មកវិញត្រូវនគរបាលប៉ោះត្រពាំងក្រសាំងចាប់ខ្លួនតែម្ដងចាប់បន្ទាប់មកនគរបាលនាំខ្លួនជននោះទៅសួរនាំនិងកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមច្បាប់ចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា